ជាលដឹងផ្ល ্লাই ផ្លែកពីជំនឿដូនតាខ្មែរពិធីចិញ្ចត់ប្រលឹងនិងពិធីហៅប្រលឹងរបស់ដូនតាខ្មែរកាលណាមានមនុស្សឈឺលរหัสលហើយអស់កម្លាំងលវឹងលវើយចេះតែដេកស្ដូកស្ដឹងបិណ្ចង់តែយ័យស្ដីមេគ្រូសាសមានការផិតភ័យរត់ទៅរកគ្រូទីដើមបីដឹងអំពីមូលហេតុនៃជំងឺ គ្រូបានទូទីតាមថ្ងៃខែនឹងឆ្នាំរបស់អ្នកជំងឺដែលប្អ្អាយទៅលើក្បួនตำราតាំងពីបុរាណកាលពិនិត្យមើលសពគ្រប់អំពីគ្រូទនញបើសិនជាលេខនៅក្នុងក្បួនឆ្លើយថាជំងឺនេះបណ្តាលមកពីខ្មោចយកព្រលឹងឬក៏ព្រលឹងដើចៅរុកាយនោះក្បួនដម្រូវឲ្យធ្វើពិធីជញ្ចាត់ព្រលឹងឬក៏ហៅព្រលឹងវិធីជញ្ចាត់ព្រលឹង ក៏ប៉ុន្តែតាមទំនៀមទម្លាប់របស់កម្ពុជាពីបុរាណគេធ្វើពិធីជញ្ចប់ប្រលឹងនេះដោយភ្ជាប់ពីខាងក្រោយនៃពិធីលៀងអរិយចិត្តដរាគឺនិយាយថាពុំដែរមានពិធីជញ្ចប់ប្រលឹងឬហៅប្រលឹងដាច់តើឯនោះឡើយកាលណាគេលៀងអរិយបានចប់សពគ្រប់រួចរាល់ហើយដូនស្នំដែលជាអ្នកចាត់ចែងកម្មវិធីនេះបានប្រាប់តើកាអ្នកលេងភ្លេង នឹងអ្នកដែលចូលរួមដតៃដតៃទៀតឲ្យប្រុងប្រៀបរៀបចំពិធីចិញ្ចឹបព្រលឹងឡើងពេលនោះបៃប៉បានបន្លឺនៅបាត់ភ្នំខ្យល់លឺសូរក្រលួចគួរឲ្យព្រឺក្បាលសំឡេងត្រោខ្មែរក៏អមទៅជាមួយនឹងផងដែរហាក់បីដូចជាជួនដំណើរអ្នកច្រៀងដែលបើកបាត់ថាស្រណោះភ្នំខ្យល់ភ្នំខ្ពស់ជ្រងោមានល្អាងទឹកជប់ ទឹកអើយទឹកជប់ទឹកនៅក្រោមលប់ដែលគ្រូស្រង់លេងកែកច្រៀងបាត់នេះរហូតដល់ចប់កែកច្រៀងបាត់ភ្នំខ្ចូលនេះប្រលឹងដែលចេញពីរូបទៅតែងទៅទៅត្រាច់កំសាននៅលើភ្នំខ្ចូលនេះឯងពេលប្រូបភ្នំមួយនេះគឺមានលាងថ្មកន្លុកកលៀតជាច្រើនមានទឹកជប់ត្រជាក់ត្រជុំនៅក្រោមលប់ជាធុំធុំ ត្រូចឹងត្រុឆៃគូឲ្យរីជរីទៅក្រៃដូច្នេះហើយកាលណាកែឲ្យប្រលឹងអ្នកច្រៀងគឺតែងតែនឹកឃើញដល់ឈ្មោះភ្នំខ្យល់នេះធ្វើឲ្យទឹកដីខ្មែរត្រង់នេះនឹងនៅទីផ្សេងរសនៅជំនេចនឹងក្នុងអារម្មណ៍របស់ខ្មែរនៅក្នុងប្រលឹងរបស់ខ្មែរអ្នកច្រៀងបៃពពត្រខ្មែរក៏ចេះតែបន្លឺសំឡេង សោរពីរករងុំអន្លងអន្លោចដូនស្នំដឹកនំនារីព្រមបញ្ចារីកាន់ឈ្នៀងឲ្យដាល់ចិញ្ចាត់ជុំវិញផ្ទះរបស់អ្នកជំនឿរាល់តែពេលអោឈ្នៀងចិញ្ចាត់គេក៏តែងតែយកមកគោះដាក់នៅក្នុងគញ្ចើដែលមាននារីព្រមបញ្ចារីម្នាក់ទៀតកាន់ដៀបដើរតាមពីខាងក្រោយនារីព្រមបញ្ចារីម្នាក់ទៀតកាន់អំពលខ្មៅពីត្រួយដើរនៅខាងមុខ ហើយប ாய் ហៅប្រលឹងអើយប្រលឹងហើយឈ្មោះអ្នកជំងឺទាំង9និង10ចូលមកសពគ្រប់នៅក្នុងរុកกายកុំនៅប្រៃភ្នំស៊ីបៃថ្មសំឡរគ្រូឯដូនស្នំក៏ថាឃ្លាដល់ដដែលដដែលនេះទៀតធ្វើយ៉ាងណាឲ្យតាសំលេងហៅប្រលឹងនេះជាប់ជាប់គ្រីមិនដាក់លាលំជាមួយនឹងសំលេងច្រៀងសំលេងភ្លេងពីរោះព្រឺព្រួចផង ស្រណោះស្រងេះស្រងោចផងលុះចេញជាប់ប្រលឹងប្របបប្របាយប្រលឹងហើយប្រលឹងរបៀបដដាលដដាលនេះបានមួយជុំផ្ទះហើយគេក៏មានធ្វើកិច្ចមួយទៀតគឺនារីព្រំបច្ចារីដែលកាន់ទ្រយអំពើខ្មៅនោះជានិមិត្តរូបនៃប្រលឹងទាំង19បានប្រកលប្រលឹងនេះទៅឲ្យបរមមិញដ াল តួគឺជាអ្នកស្មៅប្រៃ គេបានចាត់ឲ្យបារោះមនៈដែលជាតํานាងគ្រូសាអ្នកជំងឺអង្គុយនៅចំដៅផ្ទះអ្នកដើរប្រៃក៏សួរថាអើលោកម្ចាស់ផ្ទះជាឬកតមតមគឺជាការបတ်មិនឲ្យមានទំនាក់ទំនងជាមួយអ្នកក្រៅអ្នកតํานាងបានឆ្លោយថាតមលូសូលើកទី2អ្នកតํานាឆ្លោយថាជាអ្នកនំប្រលឹងស៊ូទៀតថា តើផ្ទះនេះពិតជាមានឈ្មោះឌីមែនទេអ្នកដឹកនាំក៏ឆ្លើយតបថាពិតមែនហើយតើអ្នកមានការអ្វីទៅបានជាមកសួររកដូចនេះអោលោកម្ចាស់អើយខ្ញុំជាអ្នកថ្មប្រៃបានដើរទៅជួបនិងប្រលឹងរបស់ឈ្មោះឌីនេះដល់យំសារក្នុងវេទនៅក្នុងប្រៃចង់វិលត្រឡប់មកផ្ទះវិញក៏ប៉ុន្តែរកផ្លូវមិនឃើញ កបជួនបានជួបនឹងខ្ញុំខ្ញុំក៏នោមយកមកក្នុងពេលនេះតែម្ដងទៅអ្នកតំណាងពលថាអូ!លោកអ្នកមានចិត្តសប្បុរសអើយខ្ញុំត្រេកអរខ្លាំងណាស់នឹងសូមថ្លែងអំណរគុណដល់លោកដែលបានជួយនាំប្រលឹងឈ្មោះឌីទាំង19មកប្រគល់ឲ្យសម្បីខ្លួនវិញពេលនោះអ្នកតំណាងក៏យកអំពៅខ្មៅទាំង២ត្រួយនោះដើរចំពោះទៅកាន់អ្នកជំងឺ ហើយកពိုးឡើងថាប្រលឹងឌីបានវិលមកវិញហើយសូមប្រលឹងចូលសន្តិដ្ឋនៅក្នុងខ្លួនឌីមកនៅផ្ទះធំប្រដុំខ្ពស់រះសាសប្តីប្រពន្ធរះសាសឪពុកម្តាយរះសាសបងរះសាសប្អូនគុំនៅក្នុងប្រិយភ្នំក្រំថ្មស៊ីបាយថ្មសំឡងគ្រោះខ្លាយសัตว์សាហាវយំខ្នងរូចហើយក៏ក្រវិសអំពើខ្មៅនោះ៣ដង ពូទៅរកអ្នកជំនឺដៃកំពុងដេកបន្ទាប់មកទៀតអ្នកតํานាងក៏យកជិញ្ជិនមាសមួយវងចងនឹងខ្សែអំបោះទុកចងខ្សែសំខាន់សម្រាប់កាន់ជ្រលក់ទៅក្នុងទឹកផ្ទិលដៃក្រវេះយោលទៅរកអ្នកជំនឺក្រវេះម្ដងរອບថាមួយក្រវេះពីរដងក៏រອບថាពីរគេក្រវេះជិញ្ជិនដៃជ្រលក់នៅក្នុងទឹកផ្ទិលយ៉ាងនេះ ទន់តែគ្រប់19ដងតើបគេពូឡើងថាប្រលឹងអើយប្រលឹងឌីទាំង19មូលមកសពគ្រប់ចូលសន្ធិទ្ធនៅក្នុងអង្ក្រានកុំនៅប្រៃភ្នំក្រំថ្មស៊ីបាយថ្មសម្លរគ្រូខ្លាចសត្វសាហាវមកដៅផ្ទះធំទរនំខ្ពស់រិះសាប្តីប្រពន្ធរិះសាកូនចៅរិះសាបងប្អូនរិះសាឪពុកម្តាយ សូមឲ្យជាសះស្បើយពីថ្ងៃនេះតទៅក្លៀនបាយស្រួយទឹករលឹកចំណៃមានកំឡុងកំហែកដូចដើមវិញហងលោកពលដល់គៀបបញ្ចប់មួយនេះគេក៏យកខ្សែដែលចងចិនជាមើកចងដៃអ្នកជំនឿជានិមិត្តរុកយកប្រឡឹងមកយោលចូលរុកអងវិញចំណៃឯអំពើខ្មៅពីត្រួយនោះគេដោតឬក៏សៀតនៅលើក្បាលដើមអ្នកជំនឿ សពជម្រាបថាសពថ្ងៃនេះក៏នៅមានប្រជាពរដ្ឋនៅជនបទស្រុកស្រែចំការឆ្ងាយឆ្ងាយនៅអនុវត្តជាមួយនឹងពិធីហៅប្រលឹងឬជិញ្ជាប់ប្រលឹងនេះនៅឡើយពិធីហៅប្រលឹងនិងពិធីជិញ្ជាប់ប្រលឹងបើកការណាជំងឺស្ថិតនៅក្នុងសភាពធ្ងរដូចជាសន្ធុំមិនដឹងខ្លួនភ្លេចភ្លាំងស្មារតីជាដ ाम គេក៏សតម្មថាប្រលឹងភ័យច្រានទាំងតូចទាំងធំ បានដើចេញអំពីរុកអ្នកជំងឺទៅកំសាន្តរីករាយនៅឯប្រៃភ្នំក្រំថ្មដើម្បីឲ្យប្រឡឹងវល់មកចូលរុករៀងកាយរបស់អ្នកជំងឺវិញគេគឺត្រូវចាត់ចែងធ្វើពិធីមួយទៀតហៅថាពិធីហៅប្រឡឹងពិធីមួយនេះមានអត្តន័យប្រហាក់ប្រហែលទៅនឹងពិធីចិញ្ចាត់ប្រឡឹងដែរក៏ប៉ុន្តែពិធីហៅប្រឡឹង មានតំរងលំដាប់តូចជាងពិធីជញ្ជក់ប្រលឹងម្យ៉ាងវិញទៀតដំណើរនៃការប្រព្រឹត្តនៃពិធីនេះក៏មានរយៈពេលខ្លីជាងផងដែរដូចគ្នាទៅនឹងពិធីជញ្ជក់ប្រលឹងដែរគេតែងតែធ្វើពិធីហៅប្រលឹងបន្ទាប់អំពីពិធីលៀងអារិយនៅលើផ្ទះនិងលៀងឲ្យចំណៃនៅឯដៃរួចហើយដូនស្នំបានតម្រូវ អួយដែលអ្នកហៅប្រលឹងទៅធ្វើពិធីនេះនៅចិត្តអ្នកជំងឺជាដំបងបៃបកកបបន្លើសំលេងពីរស់ក្រលួយគូអោស្រងេះស្រងោយក្រៃលែងហើយភ្លៀមភ្លៀមនោះអ្នកហៅប្រលឹងទាំងអស់ដែលទ្របផ្ទិលដាក់បាយប្រលឹងនោះក៏ស្រ័យអមសំលេងដំរូវទៅតាមសាច់ភ្លេងដែលធ្ងោបងអោយ៉ាងអនឡុងអនលោចដូចជាមួយបៃបក កိတ်ច្រៀងរៀបរាប់អន្តងប្រលឹងអ្នកជំងឺហើយចំចំឈ្មោះដែលដាវចៅរុករៀងទៅក្នុងប្រ័យភ្នំក្រំថ្មនោះឲ្យវិលត្រឡប់ចូលមកក្នុងរាងកាយរក្សាអពុកមដាយរក្សាបងប្អូនកូនចៅគុំនៅប្រៃខ្លាចសត្វសាហាវស៊ីស៊ីថ្មស៊ីគ្រោះមកនៅក្នុងផ្ទះធំត្រដុំខ្ពស់វិញ នៅពេលដែលអ្នកហៅប្រលឹងច្រៀងអំពីវនីវបបប ாய் ហៅប្រលឹងនេះដូនស្នំអ្នកភ្លេងក៏បាននិយាយបន្តបន្ទៃមជួយហៅប្រលឹងអ្នកជំងឺផងដែរក៏ប៉ុន្តែហៅជាပြាកសម្ដីសាមញ្ញធម្មតាមិនមែនហៅជាပြាកចម្រៀងនោះទេគេច្រៀងហៅដល់ដាលដល់ដាលហើយអ្នកដូនស្នំនិងអ្នកភ្លេងក៏ចេះតែជួយស្រែកបន្ទမ်းពីលើចម្រៀងនេះ ជាចរានលេអោះរយៈពេល3បាត់តើបគេឧបកិច្ចយកស្លឹកឬសីឬក៏ស្លឹកឈើជាតំណាងប្រឡឹងយកមកដោតទៀតនៅក្បាលដំណេកអ្នកជំនឿហើយគេក៏ធ្វើពិធីយោលបក់ជីនជីនមាសដោយមានចងខ្សែទីងសងខាងគេគ្រប់វាជីនជីនពេលលើផ្ទាល់ទឹកព្រមទាំងធ្វើឲ្យជីនជីនប្រះទឹកបន្តិចបន្តិច ហើយយល់មករកអ្នកជំន្ងឹគេក្រវេះបែបដូចនេះដោយរាប់1 2 3រហូតដល់19ទៅយកបើចង់ដៃអ្នកជំន្ងឹដោយពោលเปียចង់ក្រោយថាប្រលឹងទៀង19អើយចូលមកសំគ្រប់ចូលមកនៅក្នុងរុកกายឈ្មោះ D គុំនៅក្នុងព្រៃខ្លាចសัตว์សាហាវ C C គ្រូ C ថ្មមកនៅផ្ទះធំត្រຸນุมខ្ពស់ រះសាម៉ែរះសាអើរះសាពុករះសាបងប្អូនពិធីមួយនេះត្រូវចប់សពគ្រប់ត្រឹមពេលដែលអ្នកហៅប្រលឹងយកជីនជីនមាសមកចងដៃអ្នកជំន្ងើជានិមិត្តរុងតํานាងឲ្យប្រលឹងដែលវល់ពីព្រៃចូលមកកាន់ទីនេះនឹងរូបកាយរបស់គេវិញចំពោះបងប្អូនមិត្តអ្នកទស្សនានិងស្ដាប់ទាំងអស់តើអ្នកយល់យ៉ាងណាចំពោះសំឡេងមួយនេះ ខ្ញុំដែលជាអ្នកអត្ថាធិប្បាយក៏សូមអភ័យទោសនៅរាល់កំហុសខុសឆ្គងប្រសិនបើលើកឡើងមានការខ្វះខាតឬក៏លើកឡើងមានចំណុចណាមិនគូកបបីព្រោះសប្マイនេះជាសប្マイទំនើបទៅហើយក៏ប៉ុន្តែនៅតែមានបងប្អូនប្រជាពលរដ្ឋនៅតាមទីចំណុចឬនៅតំបន់មួយចំនួនបន្តអនុវត្តតាមប្រប័យនេះដូនតានេះយ៉ាងខកខ្ជួនហើយប្រប័យនេះមួយនេះ ក៏ប្រ ãi คลายទៅជាวัปพធរប្រเปยនេះសម្រាប់ជាតិយើងផងដែរត្រណោមទាំង9យ៉ាងដែលចាស់ចាស់តែងតែប្រកាន់ត្រណោមទាំងអស់នេះជាខ្លាំងដូច្នេះថាតាត្រណោមទាំង9យ៉ាងដែលចាស់ចាស់ខ្មែរបុរាណតែងតែប្រកាន់ខ្ជាប់នោះមានអ្វីខ្លះទៅសូមបងប្អូនប្រិយមិត្តដែលដឹងអំពីរឿងរ៉ាវទាំងអស់នេះដូចតទៅត្រណោមទី1 ត្រនោមនៅក្នុងការសែនជំនៀងផ្ទះចាស់ចាស់បុរាណតែងតាហាមដេចខាត់កុំឲយគពពជើងធូបឬមួយក៏អ្នកនាមម្នាក់មកដកជើងធូបលែងឲសោះព្រោះថាពួកគេនឹងធ្វើឲ្យអ្នកជួបតែរឿងក្តៅក្រហាយឬមួយក៏ពួកគេអាចចេញមកលងបន្លាចអ្នកទាំងអស់គ្នាក៏ថាបានព្រោះជំនៀងផ្ទះលងខុសពីដែលត្រូវខ្មោចលងព្រោះគេនឹងចេញមកបញ្ឆោតខ្លួនឲ្យយើងមើលឃើញស្រស់ស្រស់នឹងភ្នែកតែម្ដង ហើយមួយវិញទៀតសម្រាប់ស umnain ខ្មោចដូចជាចូលឆ្នាំចិនយើងចូលចិត្តរំលែកបាយមហូបខ្លះខ្លះដាក់ចោលដើម្បីឲ្យពួកពួកខ្មោចអណ ாத ាបានបរិភពតែយើងមិនដឹងទេថាការធ្វើដូច្នេះដូចជាបើកដៃហៅខ្មោចចូលទៅក្នុងផ្ទះរបស់យើងដូច្នោះដែរហើយឲ្យតែបានបើកដៃឲ្យពួកគេចូលមកដល់ក្នុងផ្ទះបែបនេះហើយដឹងតែនៅក្នុងផ្ទះរបស់អ្នកទាំងអស់គ្នានៅលេខសុខហើយ ព្រោះព -t's ួកខ្មោចអណ ாத ាទាំងអស់នោះនឹងមករំខានការរស់នៅរបស់យើងដោយការលងបន្លាចធ្វើជាសំលេងគោះទ្វារគោះបងអួចជាដើមហើយដូចនេះបើអ្នកទាំងអោកនេះមិនដឹងអំពីរបៀបក្នុងការសែនព្រះនោះទេចូលអ្នកទាំងអគ្នាកុំធ្វើជាវៀងនាំចងរៃចូលផ្ទះដោយមិនដឹងខ្លួនហើយជំនែកឱ្យរឿងសែនក្រុងពីលីវិញក៏យ៉ាងដែរ ជាពិសេសការធ្វើក្រុងពីលីឡើងផ្ទះថ្មីជាដើមគឺថាបើជាងមិនដឹងពីរបៀបខ្សែនោះទេចូលគំខ្សែវិញល្អជាជាងជៀសវាងក្នុងការខ្សែខុសបេះបដាស់នោមឲ្យសេរីសុស្ដីមិនល្អបែជាចូលមកក្នុងផ្ទះនោមឲ្យកើតមានរឿងចងរៃអត់ឈប់ឈរទៅវិញហើយវាអាចកើតធ្វើឲ្យអ្នកស្លាប់មួយគ្រួសារក៏មានដែរបើមិនចេះត្រឹមតែនិមន្តព្រះសង្ឃមកសោតមុនទៅបានហើយ ត្ររណោមទី2ចាស់ចាស់បូរានតែងតែហាមដេចខាតហាមអុជទៀនមួយដើមនៅក្នុងផ្ទះអួចសហើយហាមដេចខាតកុំប្រើទៀនពោសសព្រោះថាទៀនពោសសគឺជាទៀនដំណាងឲ្យខ្មោចអន្តងប្រលឹងហើយខ្មោចព្រោះថាដូចជាបានឃើញនឹងក្តុកខ្សែព្យាបជនជាច្រើនបានបញ្ហាញជារឿយៗផងដែរនៅពេលដែលធ្វើពិធីអ្វីមួយគេតែងតែប្រើទៀនសនិងធូបមួយដើម ដើម្បីហៅខ្មោចអសរកាយតែប៉ុណ្ណោះហើយនៅពេលដែលយើងអុជធូកបែបនេះគឺមានន័យថាយើងកំពុងតែហៅគេមកហើយបើទោះបីជាផ្ទះយើងមានជំនឿផ្ទះក៏ដោយក៏គេនៅតែចូលមកបានព្រោះដោយសារយើងជាម្ចាស់ផ្ទះជាអ្នកបើកដៃហើយហៅគេឲ្យចូលមកដោយខ្លួនឯងហេតុដូច្នេះហើយបើមានដាច់ភ្លើងនៅពេលរាត្រីចូលព្រឹមឹកទាំងអស់គ្នាចងចាំដាច់ខាតកុំអុជទៀនមួយដើម អរទៀនប៉ុសោះឲសោះត្រូវអុចជាគូហើយអ្វីដែលសំខាន់ទៀតនោះគឺអុចទៀនបែកដើមក៏មិនបានដែរព្រោះថាអ្វីក៏ដោយគឺសត្វតាបៀនគូរបស់វាបើវាមិនមាន៣ត្រូវតែមាន1ស្រាប់ហើយក៏ដោយជាការអុចទៀនបែកដើមក្នុងផ្ទះជាដើមព្រោះចាស់ចាស់ជឿថាការអុចទៀនបែកដើមនឹងធ្វើឲ្យអ្នកនៅក្នុងផ្ទះស្លាប់ចាក់ជីមិនខានត្រនោមទី3 ចាស់ចាស់បុរាណតែងតែប្រាប់កូនចៅនៅក្នុងផ្ទះរបស់ពួកគេឲ្យដឹងថានៅពេលដែលយើងដើរទៅតាមផ្លូវជាពិសេសនៅពេលយប់ស្ងាត់ជ្រងំហើយបានទៅឃើញកន្តោងខៀវដែលគេយកទៅសែននៅតាមផ្លូវដែលគេអាយហៅវាបានថាជាកន្តោងផ្លូវបំពេចឬជាពេដែលខាត់គុំទៅបះពាល់ទីមួយគុំទៅនោមដាក់វា ទី2កុំទៅដើកន្លងនិងទី3កុំទៅដើជន់វាអស់ហេតុផលដែលចាស់ចាស់បរានលោកហាមបែបនេះគឺដោយសារតែគេមានចំណឿថាព្រីគឺខុសពីមនុស្សខុសពីប្រលឹងខ្មោចអសរិការីនិងខុសពីខ្មោចអ្នកតាជាដើមព្រីមិនអត្តពលក umn ៃខ្លាំងខ្លាដូច្នេះព្រីអាចកាច់ធ្វើឲ្យមនុស្សស្លាប់បានមួយរំពេចខុសពីប្រលឹងខ្មោចធម្មតាព្រោះវាអាចធ្វើឲ្យជំងឺរហូតដល់ស្លាប់ អរិមួយក៏ឡងបានឡាយយើងរហូតដោយឈឺជ្រុះសក់ស្លាប់ផងដែរឬម្យ៉ាងទៀតវាអាចចូលទៅសន្ធិដ្ឋក្នុងភូមិរបស់យើងដែលជាហេតុនាំឲ្យយើងធ្វើរឿងប្តីផ្ដាស់ដោយជាការលុតតឹកសម្រាប់ខ្លួនការចងកជាដើមឡះហេតុដូច្នេះចូលអ្នកទាំងអោកដាចង់ចាំឲ្យបានគ្រប់គ្រគ្រប់គ្នាដើម្បីជិះវៀងវីប៉ែនឹងកន្ទូងគឺវាមានប្រភេទខុសពីគ្នាប៉ែសម្រាប់ដាក់សែនឲ្យខ្មោច រីអាយកន្តូងនោះគឺសម្រាប់ដាក់សែនឲ្យកន្តូងខ يو តែប៉ុណ្ណោះត្រនោមទី4ចាស់ចាស់បុរាណបានដាក់បម្រាំដេចខាតកុំគុសសញ្ញាអ្វីបេះផ្ដាស់នៅក្នុងផ្ទះដូចជាសញ្ញាខ្វែងជើងក្អែកសញ្ញាលេខបោកឲ្យសោះព្រោះវាអាចនាំភៀបចម្រៃខ្លាំងបំផុតមកដល់ក្រមគ្រួសាររបស់អ្នកត្រនោមទី5អអ្វីក៏ដ ாய் ដៃជីរបស់បែកបាក់ចូលគុំយកមកក្នុងផ្ទះឲ្យសោះ ព្រោះថានឹងធ្វើឲ្យសេរីសុសដីនៃជ័យមង្គលទាំង5ប្រការនៅក្នុងផ្ទះបាយជីរលីប្រែមកជារឿងវិនិច្ឆ័យហិនហោចក៏ដូចជានាំគ្រោះចងរៃចូលដល់ក្នុងផ្ទះផងដែរបាទនេះគឺជាត្រនំទាំង5យ៉ាងដែលចាស់ចាស់បុរាណក៏តែងតែមានជំនឿនិងតែងតែបដិបដំកូនចៅរបស់ពួកគាត់យកចិត្តទុកដាក់ទៅលើត្រនំទាំង5យ៉ាងនេះពេលព្រោះពួកគាត់ជឿជាក់ថា វានឹងធ្វើឲ្យនាំគ្រោះចងរៃដល់ពួកគេជីយះថាហេតុហើយអាចនឹងឈានដល់ការស្លាប់ក៏មានដែរក៏ប៉ុន្តែនេះក្រន្តាយជាជំនឿដែលចាស់ចាស់បុរាណក៏តែងតែដំណើរតតគ្នានឹងអនុវត្តតាមតំបានមួយចំនួនតែប៉ុណ្ណោះការជឿឬក៏មិនជឿគឺអាស្រ័យលើការយល់ឃើញរបស់ព្រីមត្តតែប៉ុណ្ណោះក៏ប៉ុន្តែចាស់ចាស់បុរាណតែងតែបន្សល់ទុកពាក្យមួយឃ្លាថា បើមិនជឿសូមកុំប្រមាថអរគុណចំពោះការទស្សនាវីដេអូមួយនេះប្រសិនបើបងប្អូនប្រិយមិត្តលោកល ուս ស្រីនារីកញ្ញាចង់ទទួលបានរាល់វីដេអូផ្លែផ្លែកពាក់ពន្ធជាមួយនឹងអប័យជំនឿផ្សេងផ្សេងនៅក្នុង Channel យើងខ្ញុំបន្តទៀតសូមប្រិយមិត្តធ្វើការចុចប៊ូតុង Subscribe និងចុចលឺសញ្ញារកកណ្ដឹងផងវីដេអូមួយនេះនាំមកជូនដោយផលិតផលទឹកដំរកជីវិត Airvan ASL របស់ក្រុមហ៊ុនកាងារវ៉ាវ លោកអ្នកនាងប្រិមិត្តដែលស្ដាប់និងកំពុងតាមទស្សនាជាបន្តហើយលេ៎នេះខ្ញុំបាទក៏ផ្ដាល់ជូនទីកណ្ដាលបងប្អូនបន្ថែមមួយទៀតនៅក្នុងវីដេអូនេះយើងបានដកស្រង់នៅអអំពីជំនឿថ្មីមួយទៀតដើម្បីចែកជូនប្រិមិត្តបានដឹងទាំងអស់គ្នាហើយនេះក្រាន់តើជាការជឿរបស់ចាស់បុរាណតែប៉ុណ្ណោះប្រិមិត្តប្រហែលជាមិនបានចាប់អារម្មណ៍នោះឡើយទៅលើកំពង់ជើងធូដែលប្រិមិត្តបានយកវាមកប្រើប្រាស់ ដើម្បីឲ្យធុកសុំសេចក្តីសោកសេចក្តីចម្រើននៅក្នុងក្រមគ្រូសាររបស់លោកអ្នកហើយក៏មានជំនឿជាច្បាស់មកហើយដែលគេតែងតែនិយាយថាដោយសារតែការជ្រើសរើសកំពង់ចឹងធុកនិងការដាក់របស់របរមួយចំនួននៅក្នុងកំពង់ចឹងធុកมันបានសំประกอบឬក៏ខុសនឹងជំនឿរបស់ខ្មែរគេធ្វើឲ្យក្រមគ្រូសារទាំងនោះច្រើនតែមានភាពបរាជ័យក្នុងការរកស៊ីជੁੰដោបផ្សេងៗ អរិក៏មានជាករណីផ្សេងផ្សេងកើតឡើងនៅក្នុងក្រមគ្រូសាររបស់ពួកគាត់ដូច្នេះនៅក្នុងវីដេអូនេះយើងនឹងនាំអារម្មណ៍ប្រិមិត្តទៅដឹកអំពីអអំពីចម្ងឿរបស់ផ្នែកយើងមួយធាក់តងជាមួយនឹងកំពង់ជើងធូថាតើវាមានរឿងរ៉ាវអ្វីខ្លះពាក់ព័ន្ធនឹងការប្រើប្រាស់កំពង់ជើងធូសូមនាំអារម្មណ៍ប្រិមិត្តទៅតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នាដូចតទៅចំណុចទី1ជើងធូធ្វើពីថ្ម កំពងជឹងធุกដែលធ្វើអំពីថ្មគឺប្រកັນបំផុតសម្រាប់ដាក់នៅក្នុងផ្ទះរបស់ប្រិមត្តធម្មតាកំពងជឹងធุกដែលធ្វើពីថ្មជាទូទៅភិក្ខុចារានគេតែងតែដាក់នៅក្នុងទីវត្តអារាមតែប៉ុណ្ណោះព្រោះអតិពលជឹងធุกដែលធ្វើពីថ្មនេះគឺមានអតិពលខ្លាំងបំផុតហើយផ្ទះយើងធម្មតាមិនអាចទ្របាននោះឡើយបើតាមជំនឿខ្មែរយើងបានជឿថាផ្ទះធម្មតាគូនាស់តែប្រៅជឹងធุกដែលចាក់ពីស៊ីម៉ង អត្ថបទពីស្ពានទៅគឺល្អបំផុតហើយចំណុចទី2ការដាក់ខ្ឆាច់នៅក្នុងកំពង់ជើងធូបមិនថាប្រិយមិត្តឬក៏យើងខ្ញុំដូទេភាកចរានគឺมันបានចាប់អារម្មណ៍ទៅលើកតានេះនោះឡើយមានមនុស្សជាច្រើនបានចាប់ខ្ឆាច់ចូលទៅក្នុងកំពង់ជើងធូបដើម្បីដុតធូបដោយมันបានដឹងថានេះគឺជាដំណំនោះឡើយត្បិតខ្ឆាច់ជារបស់ដែលគេຈັດទុកថាមានធូលីដីហើយវាបានសាកសម្និងដាក់នៅទីសក្ការៈនោះឡើយ លោបំផុតគឺអ្នកទាំងអស់គ្នាគួរតែប្រាថេដើម្បីដាក់សម្រាប់ដោតធុគទៅល្អប្រសើរចំណុចទី3កំពង់ជើងធុគវិជវីអត់ឈប់កំពង់ជើងធុគដៃខាតប្រិមិតត្រូវតែដាក់ឲ្យនៅចំកណ្ដាលហឹងក្នុងមួយឆ្នាំពេញគឺ៥បន្តឲ្យខិតចਿੰញខិតចូលតាមតែចិត្តចង់របស់ប្រិមិតឡើយក្រៃលើយជប់រឿងមិនល្អជាយថាហេតុណាមួយចុងឆ្នាំនៅពេលដែលយើងយកជើងធុគ មកដោះលៀងត្រូវរំកលមកចំណុចចាស់វិញដើម្បីទទួលយកលៀបសំនាងដែលធ្លាប់មានកន្លងមកចំណុចទី4កំពង់ជើងធូបប្រេះបែកត្រនោមដល់ធំបំផុតនិងការជាងគេពាក់ពន្ធតនឹងកំពង់ជើងធូបឌូគឺកំពង់ជើងធូបដែលមានរាងមិនពេញលិញដែលត្រូវរបរប្រេះឬក៏បែកជាដើមនៅពេលដែលប្រើកំពង់ជើងធូបបែបនេះជំនឿផ្ទះក៏ដូចជាម្ចាស់ទឹកម្ចាស់ដីដែលថែរក្សាផ្ទះរបស់ប្រិយមិត្ត នឹងមិនសบายចិត្តនោះឡើយហើយនឹងមិនជួយគុំក្រងបីចាប់ផ្ទះឡើយដែលចេះហើធ្វើឲ្យក្រុមគ្រួសាររបស់យើងមានរឿងបន្សើល្អហើយបើសិនជាប្រកបប្រព័ន្ធរោគស៊ីវិញតែងតែមិនកាក់កបឡើយ